ណាបងប្អូននេះគឺយំយោមបេះផ្សិតអូកីឡាសាដឹកដីបេះផ្សិតអូអូអូនេះគឺថ្ងៃទី19ខែ8ឆ្នាំ2020ពួកយើងគាត់នៅភីចូលព្រៃទាំងវងមើលទាំងព្រឹកព្រលឹមមើល